កន្លងមកបងប្អូនប្រកាសជាបានស្គាល់ក្រុមហ៊ុន Honda ហើយត្រូវអត់ដោយសារតែមានផលិតផលរបស់ Honda ជាច្រើនកំពុងតែចរាចរលើទីផ្សារកម្ពុជាជាពិសេសក៏មានបងប្អូនខ្មែរយើងគាំទ្រទៅលើផលិតផលរបស់ Honda ផងដែរដូច្នេះក្នុងវីដេអូនេះខ្ញុំនឹងនិយាយពីប្រវត្តិខ្លះៗរបស់ក្រុមហ៊ុន Honda មួយនេះលោក Soichiro Honda គឺជាស្ថាបនិកដែលបង្កើតក្រុមហ៊ុន Honda ឡើងលោកគឺជាជនជាតិជប៉ុនដែលស្រឡាញ់និងចូលចិត្តការផលិតគ្រឿងម៉ាស៊ីនជាខ្លាំងបន្ទាប់ពីធ្លាប់ទទួលបានជោគជ័យក្នុងការកែច្នៃដំឡើងរថយន្តនិងទទួលបានជ័យលាភីលេខ1លោក Honda ក៏បានត្រឡប់មកស្រុកកំណើតវិញក្នុងឆ្នាំ1928ដើម្បីបើកក្រុមហ៊ុនដោយផ្ដោតលើការផលិតប៊ីស្តុងនេះពេលនោះគាត់មិនទទួលបានជោគជ័យឡើយដោយសារតែគុណភាពនៃការផលិតប៊ីស្តុងមិនល្អចូលដល់ឆ្នាំ1941ដោយសារតែលោក Honda បានកែតម្រូវនៅការផលិតប៊ីស្តុងរបស់គាត់ឲ្យមានគុណភាពខ្ពស់ជាងមុនក្រុមហ៊ុន Toyota ក៏បានចុះកុងត្រាក្នុងការទិញយកប៊ីស្តុងនោះដើម្បីមកផលិតរថយន្តរបស់ខ្លួនព្រមទាំងសហការធ្វើជាដៃគូវិនិយោគជាមួយលោក Honda ថែមទៀតផងរហូតមកដល់ឆ្នាំ1946លោក Honda ក៏បានបង្កើត Honda Technical Research Institute ព្រមទាំងផលិតនៅម៉ូតូដំបូងរបស់ខ្លួននៅឆ្នាំ1947ដែលមានឈ្មោះថា Honda A-Type ក្នុងឆ្នាំ1948 Honda Motor Company ក៏ត្រូវបានបង្កើតឡើងដោយផ្ដោតលើការផលិតម៉ូតូតែប៉ុណ្ណោះដោយនៅឆ្នាំ1949ក្រុមហ៊ុននេះបានបញ្ចេញនៅម៉ូតូ Dream D ហើយទទួលបានជោគជ័យយ៉ាងខ្លាំងលើទីផ្សារក្នុងស្រុកនិងនៅសហរដ្ឋអាមេរិកលោក Honda ចាប់ផ្ដើមមានកេរ្តិ៍ឈ្មោះល្បីល្បាញបន្ទាប់ពីភាពជោគជ័យមួយនេះរហូតដល់លោកសម្រេចចិត្តក្នុងការផលិតរថយន្ត Model S500 ដែលមានតម្លៃទាបជាងគេលើទីផ្សាររថយន្ត Sport ហើយបន្តរហូតដល់ឆ្នាំ1975គាត់ក៏បញ្ចេញនៅរថយន្តមួយស៊េរីទៀតគឺ Honda Civic នឹងអាចរកប្រាក់ចំណូលបានជាច្រើនក្នុងរយៈពេល5ឆ្នាំ Honda អាចលក់រថយន្តបានប្រហែល 370,000 គ្រឿងនិងសម្រាប់ចិត្តបញ្ចេញរថយន្តស៊េរី Honda NSX ប្រើកម្លាំងម៉ាស៊ីនចំនួន6នៅឆ្នាំ1991បន្ថែមទៀតយ៉ាងណាមិញបច្ចុប្បន្នក្រុមហ៊ុន Honda នៅតែមានឈ្មោះបោះសម្លេងលើទីផ្សារពិភពលោកដដែលនោះក៏ដោយសារតែក្រុមហ៊ុននេះបានផ្ដោតលើការអភិវឌ្ឍបូករួមជាមួយនឹងគុណភាពផលិតផលធ្វើយ៉ាងណាឲ្យមានភាពប្រណិតនិងធន់បានយូរដើម្បីចាប់ទីផ្សារបានយូរអង្វែងហើយជាពិសេសក្រុមហ៊ុននេះក៏បានផលិតនៅម៉ូតូព្រមទាំងរថយន្តជាច្រើនស៊េរីផងដែរបើគិតមកដល់ពេលបច្ចុប្បន្ននេះអញ្ចឹងតកតងពីប្រវត្តិរបស់ក្រុមហ៊ុន Honda ខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាកុំភ្លេចចុច Share ផងណាបាយបាយ